តបកោថ្វាយព្រះបរមសពព្រះករណាជាអង្គម្ចាស់គឺព្រះករណាព្រះមហាប្រក្សត្រព្រះបរិយមេដាឯករាជ្យបូរណភាពទឹកដីនិងឯកភាពជាតិខ្មែរជាទីគោរពសក្ការៈដ៏ខ្ពង់ខ្ពស់របស់យើងទាំងអស់គ្នារួចហើយនោះបន្តិចទៀតពិធីតម្កល់ព្រះបរមសពព្រះករណាព្រះមហាប្រក្សត្រព្រះបរិយមេដាឯករាជ្យបូរណភាពទឹកដីនៃយើងនឹងចាប់ផ្ដើមហើយនៅក្នុងគណៈពេលនេះយើងសង្កេតឃើញនៅមុខព្រះទីនាំងទិវាវិនិច្ឆ័យគឺកុំឃើញឥស្សរជននៃកងកិត្តិយសក៏ដូចជាមន្ត្រីអ្នកមុខអ្នកការយ៉ាងច្រើនកំពុងតែរង់ចាំថ្វាយនៅព្រះវត្តនកិច្ចចំពោះOh, my God.